ចិត្តអាណិតមេត្តាដល់សិស្សទៅទៀតអញ្ចឹងណាញោមមិនមែនបង្រៀនយកតែលុយទេគឺមានចិត្តចង់ឲ្យសិស្សនឹងចេះចង់ឲ្យសិស្សនឹងដឹងមានចិត្ត
មេត្តាចំពោះសិស្សសពគ្រប់បែបប្រការអញ្ចឹងគ្រូខ្លះញាតិញោមរហូតទៅដល់កូនសិស្សទៅប្រឡងទៅអីនឹងឈរមើលនៅលើកទឹកចិត្តអញ្ចឹងណាជាអ្នកដឹកនាំគេជាអ្នកធ្វើជាកាយគេហ្នឹងគឺអាហ្នឹងទៀនមួយដែរញាតិញោមធម្មទៀនទៀនហ្នឹងគឺការឲ្យចំណេះដឹងគឺការឲ្យរបៀបរស់នៅសពគ្រប់បែបប្រការហ្នឹងឯងអាហ្នឹងក៏ជាទៀនមួយអញ្ចឹងបានថាទៀនណាងនាថាងមនុស្សសាណាងទៀនជាទីពឹងរបស់មនុស្សទាំងឡាយ បើសិនមិនមានទៀននេះមិនអាចធ្វើទីពឹងបានឡើយមនុស្សយើងមានការកំសត់ទុរគុតក្រីក្រអីផ្សេងផ្សេងបើមិនមានសប្បុរសជួយបើមិនមានអ្នកដទៃជួយផ្សេងផ្សេងទេក៏មិនអាចខ្លាយជាមនុស្សមានជាទីពឹងពំនាក់បានហើយបានឡើយអញ្ចឹងបានថាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាទៀននឹងនាថាងមនុស្សសាណាងទៀនជាទីពឹងពំនាក់របស់មនុស្សទាំងឡាយទៀននេះជាទីពឹង ពំនាក់របស់មនុស្សទាំងឡាយដែលព្រះអង្គបានសម្ដែងព្រោះហ្នឹងគឺក្នុងចំណុចទី6ហើយក្នុងចំណុចទី7ទៀននឹងនិរិយេមកចតិទៀននឹងគេថាជាទីរួចចាក់នៅសេចក្តីទុកនៅរួចចាក់នៅរុដូចញាតិញោមពុទ្ធបរិស័ទធ្លាប់បានស្ដាប់រឿងប្រវត្តិភ្ជុំបិណ្ឌផ្សេងផ្សេងញាតិញោមធ្លាប់បាន ស្ដាប់រឿងប្រវត្តិរឿងរ៉ាវផ្សេងផ្សេងនៅក្នុងដែនកាសីញាតិញោមដែនកាសីដែលញាតិញោមបានស្ដាប់ហើយនៅឯប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធយើងជួនក្នុងកាលនោះបានពុទ្ធអង្គផ្សេងញាតិញោមបានពុទ្ធអង្គផ្សេងគឺទ្រង់ពន្យាមផុសសៈកៅសពីផែនដីមុនកៅសពីផែនដីមុននៅក្នុងដែនកាសីនៅក្នុងដែនកាសីហ្នឹងគឺមាន ដែនកាសីគ្រប់គ្រងទៅដោយព្រះទ្រង់ដោយប្របាទជ័យសេនជ័យសេនណាញាតិញោមជ័យសេនហើយអគ្គមហេសីរបស់ព្រះអង្គឈ្មោះថាសរិមាសរិមាហើយមានបរិយ្យបុត្រដែលជាបពុរិស័ទឈ្មោះថាផស្សៈឈ្មោះថាផស្សៈហើយព្រះអង្គផស្សៈហ្នឹងគឺថាមាន ម្ដាយចុងនោះ3អ្នកទៀត3រូបទៀតមានបងប្អូនប្រុសនឹង3រូបទៀតអញ្ចឹងណាញាតិញោមមាន3រូបទៀតហើយសរិមានឹងគឺទ្រង់ប្រគល់របស់ទ្រង់គល់ព្រះបរមពុរិស័ទ្រង់ពន្យាមផស្សៈនឹងហើយបានធំឡើងដឹងក្តីហើយបានចេញបួសបានសម្រេចជាព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាមផស្សៈនឹងគឺថាសម្ដែងដោយខ្លីដោយលើកទៅតាមថា ទៀននឹងគឺថាទៀននឹងនិរិយមកចតិទៀននឹងគឺថាជាទីរួចចនរុរួចចនរុយ៉ាងម៉េចអញ្ចឹងនៅក្នុងសម័យហ្នឹងណាសម័យព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាមផស្សៈ92ផែនដីមុនណាញាតិញោមហ្នឹងហើយ92ផែនដីមុនហ្នឹងគឺព្រះអង្គហ្នឹងហើយបានយងយកកំណើតជាព្រះបរមពុរិស័ទ ហើយទ្រង់ពន្យាមព្រះអង្គទ្រង់ពន្យាមផស្សៈបានត្រាស់ដឹងឡើងនៅក្នុងលោកពេលហ្នឹងគឺបងប្អូន3នាក់ទៀតក៏កើតឡើងដែរញាតិញោមហើយបងត្រូវជាបងប្អូនព្រះអង្គបកើតក៏ប៉ុន្តែមិនបានរួមផ្ទៃជាមួយទេគឺម្ដាយទី3ណាម្ដាយទី3ហើយស្ដេចទ្រង់ពន្យាមជ័យសេននឹងគឺបានព្រះអង្គត្រាស់ឡើងដឹងឡើងនៅក្នុងលោកហើយគិតថាពុទ្ធជារបស់អញ បាទធွားជារបស់អញបើសង់ជារបស់អញអញ្ចឹងសិតតែរបស់អញនឹងអស់អ្នករដីធ្វើអត់ឲ្យមានអ្នកណាឱកាសឲ្យធ្វើនឹងព្រះអង្គបានទេអញ្ចឹងហ៎បងអ្នកទេនឹងអត់មើលសោះវាឡាយបងជាទេចូលយើងទៅជាបាត់បងអាពេលហ្នឹងគឺមិនឲ្យអ្នកណាធ្វើទៀនបានទេគឺធ្វើទៀនចំពោះតែខ្លួនព្រះអង្គឯងផ្ទាល់ហ្នឹងគឺប្របាទជ័យសេននឹង គាត់ថាពុទ្ធជារបស់អញចុះកូនរបស់អញបធរកើតឡើងចុះជារបស់អញដែរប្រសង់ក៏ជារបស់អញដែរអញ្ចឹងបានពុទ្ធឡើងកើតឡើងនៅក្នុងលោកធ្វើទៀននៅខ្លួនឯងនៅក្នុងនគរហ្នឹងដល់ពេលបងប្អូនព្រះអង្គ3នាក់ទៀតណាដែលឪពុកជាមួយណាគឺបរិយ្យបុត្ររបស់ប្របាទជ័យសេននឹងដែលជាព្រះអង្គម្ចាស់ណាដែលជាមេតបគ្រប់គ្រងនៅក្នុងដែនផ្សេងផ្សេងចង់ធ្វើទៀនដែរអត់ឲ្យធ្វើទៀន អត់ឲ្យធ្វើទៀនអញ្ចឹងសុំមិនឲ្យធ្វើទៀនអីមិនឲ្យធ្វើទៀនទេអត់កើតទេគឺជំនុំគ្នាជាមួយនឹងបងប្អូនថា
ព្រះសម្មាសម្ពុទ្ធធម្មតាកើតឡើងនៅក្នុងលោកមានរបស់សម្រាប់ទៅនាមម្នាក់ទៅគឺថាសម្រាប់មនុស្សសត្វលោកទូទៅដែលធ្វើទានជាមួយអញ្ចឹងបើប្របីដាយើងធ្វើទានតែឯងមិនឲ្យយើងធ្វើទានដែរអញ្ចឹងយើងខាតប្រយោជន៍ធំណាហ្នឹងហើយមនាលគ្នាយើងបងប្អូនប្រុសទាំងឡាយហ្នឹងឥឡូវយើងគិតធ្វើល្បិចមួយដើម្បីបានធ្វើទានជាមួយនឹងព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាមផុសសៈហ្នឹងយាយញោម ដល់ពេលចឹងធ្វើឲ្យមានចលាចលនៅក្នុងផ្នែកនៅក្នុងទីជនបទអីចឹងទៅបបាត់ជ័យសេននឹងនៅឃើញភ័យឲ្យក៏ឲ្យនៅបរិជ្ជបុត្រទាំង 3 នាក់ទៅប្រក្រាបទៅប្រក្រាបការបះបោនៅសួយនៅដែននៅព្រំដែនអញ្ចឹងដល់ពេលទៅប្រក្រាបការបះបោអញ្ចឹងទៅក៏ហ្នឹងហើយបានមកជោគជ័យចុះហ្នឹងហើយធម្មតាប្រក្រាប ការបះបោអីចឹងហើយពោដូចលឺសំឡេងអីចេះពោដាច់សេវាទេហ្នឹងហើយដល់ពេលប្រក្រាបការបះបោបានជោគជ័យអញ្ចឹងទៅក៏គិតថាព្រះអង្គហ្នឹងគឺប្រទានពោឲ្យ ឥឡូវ ថា ចង់ បាន ពោ អី បរិជ្ជបុត្រ ទាំង 3 ព្រះ អង្គ ព្រះ អង្គ ម្ចាស់ ចង់ បាន ពោ អី គឺ ប្របី ដា ឲ្យ អញ្ចឹង បាន ថា អញ្ចឹង គុំ យូ ហើយ ញាតិ ញោម ឲ្យ ទៅ បើហើ មក អង្គ ថា យក ពោ ពី ព្រះ អង្គ ណា សុំ ពោ ពី ព្រះ អង្គ ដល់ ពេល ថា ឥឡូវ ខ្ញុំ ព្រះ អង្គ នឹង ទាំង 3 រូប នឹង អត់ ចង់ បាន អី ទេ សុំ តែ បាន ថ្វាយ ទៀន ជាមួយ នឹង ព្រះ សម្មា សម្ពុទ្ធ ទ្រង់ ពន្យាម ផុសសៈ นั่นแหละเอ้บริเอ่อឥឡូវបរិជ្ជបុត្រឯងនឹងគឺថាយកអីក៏យកចោះយកពោអីក៏យកពោចោះតែពោនឹងគឺបបីដាសុំអត់ឲ្យទេសុំមិនឲ្យទេអេនឹងអត់ឲ្យសុំអញ្ចឹងបើមិនឲ្យធ្វើទានសុំធ្វើទាន 7 ឆ្នាំជាមួយនឹងព្រះសម្មាសម្ពុទ្ធអត់ឲ្យដែរ7ឆ្នាំក៏មិនឲ្យអត់ឲ្យរហូតដល់ថាសល់សុំសល់ 3 ខែ ហើយ 3 ខែហ្នឹងសុំតែម្នាក់3ខែញោមម្នាក់1ខែឲ្យបរិជ្ជបុត្រ1 3ខែអញ្ចឹងសរុបមួយខែ3ជបុត្រ3អង្គសរុបទាំងអស់3ខែអញ្ចឹងសល់តែ3ខែហ្នឹងទេអញ្ចឹងបានថាពេលសុំអញ្ចឹងទៅក៏មានឱកាសធ្វើទានមានឱកាសធ្វើទានក៏បានធ្វើទានជាមួយនឹង ព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាមផុសសៈហើយអ្នកទាំង3នាក់ហ្នឹងក៏បានធ្វើទានជាមួយនឹងព្រះអង្គក៏បានបួសកាន់សិល10ស្លៀកសពាក់សក៏បង្គុលប្រគល់កិច្ចការងារផ្សេងៗការគ្រប់គ្រងសួយគ្រប់គ្រងតំបន់ឲ្យទៅមន្ត្រីដែលនៅថ្នាក់ក្រោមក្រោមនឹងមើលការខុសត្រូវហើយខ្លួនហ្នឹងគឺថាបួសចូលបួសចំនួន 3 ខែ 3 នាក់បងប្អូនដែលជាព្រះអង្គម្ចាស់ហ្នឹងក៏ចូលបួសទៅណាដល់ពេលចូលបួសទៅក៏ ណាចូល 4 3 ខែអញ្ចឹងទៅអត់មានអីនិយាយថ្លៃនិយាយអំពីអ្នកធ្វើរោងទានសម្អ្នកដែលចាត់ចែងព្រះអង្គម្ចាស់ទាំង 3 អង្គឲ្យហ្នឹងគឺថាធ្វើរោងទានចាត់ចែងទានចាត់ចែងសួយសាអកអីផ្សេងផ្សេងហ្នឹងធ្វើទានថ្វាយព្រះសម្មាសម្ពុទ្ធមួយលើដោយភិក្ខុសង្ឃទាំងឡាយដល់ពេលអ្នកធ្វើរោងទានទាំងអស់អ្នកធ្វើទានទាំងអស់ហ្នឹងគឺថាមានអ្នកខ្លះជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធអ្នកខ្លះក៏មិនជ្រះថ្លាអីចឹងទៅ អ្នកខ្លះជាពិសេសហ្នឹងគឺញាតិរបស់នាយឃ្លាំងដែលយាមឃ្លាំងសម្រាប់ធ្វើរោងទៀនថ្វាយព្រះសម្មាសម្ពុទ្ធមួយលើដោយភិក្ខុសង្ឃហ្នឹងមានការយកទៀនហ្នឹងយកទៅហូបមុនរបស់ណាល្អល្អយកទៅហូបមុនរបស់ណាឆ្ងាញ់ឆ្ងាញ់ខ្លះកូនឲ្យកូនខ្លះខ្លះបញ្ចេញឲ្យប្រពន្ធខ្លះអីចឹងទៅរបស់ណាល្អល្អ ហូបមុននឹងទៅហើយពេលខ្លះលួចដុតរោងទៀនចោលអីចឹងទៅច្រើនបែបច្រើនប្រការនឹងដោយបាបកម្មហ្នឹងហ្នឹងហើយដោយសារបាបកម្មហ្នឹងក៏ដោយសារបាបកម្មហ្នឹងក៏នេះទៅក៏បានធ្វើឲ្យធ្លាក់ទៅធ្លាក់សោយទុកនៅក្នុងនរកធ្លាក់សោយទុកទៅក្នុងនរកទៅដល់ពេលហ្នឹងក៏ធ្វើម៉េចដោយអំណាចនៃការលួច ទៀនហ្នឹងគឺថាបានដោយអំណាចនៃការលួចទៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏ធ្លាក់សោយទុកនៅក្នុងនរករហូតទៅដល់92ផែនដីអញ្ចឹងណាញោម
អញ្ចឹងនៅក្នុងសម័យក្រោយមកបីអ្នកបងប្អូនដែលជាព្រះអង្គម្ចាស់ហ្នឹងកើតជាចិត្តដិលណែចិត្តដិល3អ្នកនៅក្នុងឧរវេលក្សេណានិគមណាញោមនៅជានិកាយកសបៈនទីកសបៈឧរវេលកសបៈនៅក្នុងតំបន់ពុទ្ធគយានឹងទីក្រុងរាជគ្រឹះហ្នឹងណាអញ្ចឹងណាហ្នឹងស្លេះរឿងត្រឹមហ្នឹងប៉ុណ្្នឹងចុះសំដែងអំពីអ្នកដែលលួចអាហារបរិភោគលួចអាហារអីពីសាហ្នឹងក៏បានកើតណាក៏បាន ទៅកើតសោយទុកនៅក្នុងរុហើយរហូតទៅដល់93ផែនដីត្រូវបានសោយអាហារនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធទ្រង់ពន្យាមសមណៈគោដមនៃយើងដល់ពេលបានទ្រង់បានសោយអាហារត្រូវបានសោយអាហារនៅក្នុងពេលហ្នឹងគឺប្របាទពំពិសាហ្នឹងបានកើតឡើងនៅក្នុងលោកញាតិញោមបានប្របាទពំពិសាក៏បានកើតឡើងណាក៏បានកើតឡើងហើយក៏នឹងគឺនាយនាយឃ្លាំងណាញាតិញោមនាយឃ្លាំងដែលថ្វាយដែលនៅមើលការខុសត្រូវចំពោះឃ្លាំងព្រះអង្គម្ចាស់ហ្នឹងក៏បានយងយុទ្ធ
có ban thoại tiên cho mùi bỏ ăn đâu thoại tiên hỏi có mình nức là lực khơi nhà tức chung bố nhiệt thế đòi nức khơi thà ta bỏ ăn môn nâng nâng ngày bỏ ăn bỏ tòa bì sau chẳng hăn bê ngay trăng hỏi ta bỏ ăn nâng xâm ra nâng nông tì ná mùi ăn lưu đòi bị khổ xong hai mình ban ở tức ta đòi nhiệt nhiệt bỏ bát bông bì xá đó bê chẳng tâu có bài bộ phim đại trâu thọp cao chi nẹt đốt rồng tiền nẹt hôm được bóc xây xây môn prasama samput ấy nâng cao số pi pan đầy môn nó trâu ban tự tuol à ha nó không số máy đi tự tuol nó à ha bỏ được phong nó không số máy đi dục láng có trai giặc cào nó tam vàng ấy được bỏ bát bông bì xa ấy chẳng tấu nó pi nâng cứ bát bông bì xa có miên ca ngương ngon có miên ca phay khai nấu pe đại sủng lên prai à sâu à prai đại bổ phụ bà rạ tuột tu vị chi vị cả prai đại sai à cầu ấy chẳng tấu nó không vang chẳng hạn nhiều sai à cầu nó không vang nắng cứ miền tây tha ban miền ca phay khát mà tu su prasama samput tu su prasama samput ấy chẳng tấu prasama samput có bỏ sai tha mình miền rừng ấy thế mà hà ri cứ rừng bỏ bát cứ nhiệt rồi bỏ ong nó cao bị cao sấp đi pan đầy môn này nó đại phu ba bậc cam miên ca hô rồi bỏ môn bậc song ấy chân tấu có ban cao nó không nong pe tạ vì sai ở lâu nó cứ tấu ban là ha bỏ để phốt nó không nong sasana rồi bỏ ong hay bỏ ha nó không nong ra chả cao rồi bỏ ong tại bỏ ong mình thoái tiền hái còn mình ban là tư thật đo bộ nhiệt nó có nhiệt từng ngón nó một sợi giặc cào hình chăng man tha ca để thôi tiên rồi bao nhiệt nhung bột bò để sạt nó cứ từ xe nè trâu ca từ tiên đấy nó nhung tẹt cái nan nụ bột tiên đây bọc cọp tận đòi nằng ong bay nó tẹt cái này là sam bột tia dạ bò để bô tận đòi tẹt cái này là bọc côn tẹt cái này là sam bột tia dạ bò để bô tận đòi tẹt cái này là bọc côn tì môi hơi tì pí tia giặc ca năng ở từ xe nè tia dụ đây chi đại chỉ nhiệt rồi bỏ bộ prai nó ở từ từ ao hai tỷ bảy nó cứ tha pe na pe ta nắng ắt tận nào anh em mua tận này nè hai bộ bộ prai đại chỉ nhiệt nó cứ tha tre o nè ở từ bàn hay ở từ ca đại thu ở bộ prai tre o nó lúc ra tại dương nó còn miên sel nè tia dụ tia giờ ca còn miên sel hoạt tiền rồi bỏ dương nó có bán mà bỏ cọp đòi thò mình lui mình plon mình chọ kê chẳng ạ hai bà xong nó nẹt từ tuôn tiền và đặc kia cả bà xong nó cứ chuyển nẹt miền sơn chẳng ai nhang tật chật prai nó ở trade ở bán miền từ nẹt miền sơn thì chẳng prai nó cứ ăn mua từ nia trade ở tiền rồi bỏ nhôm tấu thưa bà con rồi đòi ăn nó ngay chẳng prai nó ai trade bỏ bán chẳng đâu có nông chủng nói đi nó pe nó cứ bà bát bơm xa tẹt tôn lược tiên thoái tiên chủng bùa prasama samput muôn lư đòi bị khổ song mà đong tiết cầu ban ở tư tấu tiếng vô nhiệt tây năng hòn tụ sốc người ta hòn tụ nhiệt tây giàu chẳng hạn như nhóm là ngài repol tiên được bỏ dương đi
របស់យើងខ្ញុំទាំងឡាយសូមឲ្យផលទានទាំងឡាយរបស់យើងនឹងគឺថាចូលសម្រេចដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះទឹះទៀនទៅក៏ទៀននឹងក៏បានទៅដល់ពពួកប្រែតនឹងទៅញាតិញោមនៅក្នុងសម័យនោះគឺសម័យព្រះសម្មាសម្មាសម្ពុទ្ធចក្ររាជកន្លងទៅបាន 2562 ឆ្នាំហើយអាយុកាលរបស់ព្រះអង្គ
ញាតិញោមអាចទៅមើលបានព្រោះអាចទៅមើលបានអញ្ចឹងការសំដែងចូលរួមប្រពន្ធហ្នឹងក៏សមល្មមតាមពេលវេលាហើយ